គ្នាបានថ្ងៃនេះមើល idol យើងតាណាទៀតហើយបងប្អូនមានបលីមានអីរត់ចោលស្រុករឿងម៉េច តថតរឿងរត់ចោលស្រុកចេះតែមានណាលោកឯង បាទថតរឿងថ្មីហ៎ ថតរឿងភាគថ្មី ថតរឿងភាគថ្មី ចា អូថតរឿងភាគថ្មីថតនៅណាវិញ idol ថតនៅកំពត មកសុំមានប្រសាសន៍ឲ្យយើងលឺតិចមក ថតនៅកំពត បាទថតនៅកំពតហ៎ ខ្លាចអាដេញមាត់ខ្លាំងខ្លាំងខ្លាចផ្អើលដល់បងប្អូនទាំងអស់គ្នាចឹង មិន ណា សួរថាហើយឥឡូវទៅប្រហែលថ្ងៃមកវិញបាទមានវ៉ាលីមានសាក់កដោមាននេះដូចមានស្តង់មានកៅអីរឿងអីច្រើនណាស់នេះ មានមកកាផ្លែនេះបងប្អូន បាទ និយាយរួមទៅ10ថ្ងៃ 10ថ្ងៃ អូសាច់រឿងថ្មីហ៎ ចា រឿងភាគហ្នឹងថតចាប់ដើមថតខ្លះនៅ រឿងភាគហ្នឹងនៅឯចាប់ផ្ដើមទៅ ទៅ ហ្នឹងហើយ អូឥឡូវហ្នឹងទៅហើយទៅហ្នឹងមកលេងមកវិញឬក៏ទៅមានអ្នកនៅហ្នឹងចាំទទួល អត់ខ្វះអ្នកទទួលទេប៉ុន្តែទៅមកវិញទៅតែ10ថ្ងៃឯង អូ ហ្នឹងហើយ ហើយហៅខ្ញុំទៅបើកឡានឲ្យដែរទៅ ចុះមានអីខ្ញុំអត់រកអ្នកបើកឡានដែរតា ខ្ញុំស្ម័គ្រទៅបើកឡានឲ្យតែ10ថ្ងៃអីដែរហ្នឹងកុំឲ្យថាលោថាអ្នកឯងបើកឡានហត់នឿយអីទៅខ្លាចងក់ខ្លាចងូបអីតាមផ្លូវចឹងណា ហ្នឹងអត់អីទេខ្ញុំរកបើកឡានតា ចឹងហ៎ ចាហើយនឹងពឹងតាធៀបទេតតែផ្លោកឯងឲ្យបើកឡានឲ្យផង អូយតំណាងអីចឹងខ្ញុំឥឡូវយកតង់ទៅប្រហែលតង់តែមួយបានខ្ញុំសុំយកដល់ដេកនឹងដែរ អត់ទេតែមួយនេះសម្រាប់តែខ្លួនឯងទេពូផ្លោកឯងចង់ហឹងក្រៅហ៎ ថ្ងៃណាទៅក្រៅដេកហ្នឹងមកងៀងវង អី តាគេទៅថតរឿងគេដាក់តង់ទៅគេដេកចូលគ្នា ហើយឥឡូវមិនឥឡូវកិនមិនចង់ចូលលងតង់ដែរមែនហេ បាទបងប្អូន ណាគេធ្វើចឹង ទាំងអស់គ្នាបាទកុំភ្លេចរឿងថ្មីបងប្អូនណារឿងថ្មីបាទ ចាហ្នឹងហើយបងប្អូន ចេញទៅហើយ ចាំរងចាំទស្សនារឿងភាគទាំងអស់គ្នាបងប្អូនណា បាទសាច់រឿងមិនទាន់ដឹងចំណងជើងទេ អត់ទាន់ ប៉ុន្តែដឹង ប្រាប់ចំណងជើង ថាទៅថតបាទតំបន់ក្បែរៗភ្នំអីហ្នឹងណា ចាហ្នឹងហើយ បាទបាយបាយ។